ซ่าปรินซ่าปรินซ่าพระเนตรเนียงปลายมาธรรมดาไปไงមានខ្មោចមួយដែលខ្ញុំខ្លាចខ្លាំងមែនទែនយើងត្រូវទៅតាមដានមើលព្រិនសាខ្ញុំគិតថានាងត្រូវខ្មោចចូលហើយអូវ៉ាបានហើយឈប់ទៅណាស្ថានភាពកាន់តែគ្រោះថ្នាក់សម្រាប់ព្រិនសាហើយដោយលោកពុកនិយាយអញ្ចឹងមានតែនាំព្រិនសាទៅភូមិកំណើតរបស់អូវ៉ាទេទើបមានសង្ឃឹមមានតែវិធីមួយនេះទេបើយើងមិនធ្វើអ្វីសោះព្រិនសាប្រកាសជាមិនរស់ទេសាកេតគឺអរងជីជីងអន្តរដែលមកទីងទីអូស្មាកូរ៉ាកាសារីឡាតើនាងចង់បានអីនាងក៏ថាយើងខ្លាធំខ្លួនឯងមែនទេបងកុំមើលអីធ្វើមិនឃើញតើរកវារវាងភពអរូបនឹងបើកឡើងពិធីនេះត្រូវតែបន្តចេញទៅ